ប៉ុន្តែយើងអត់ដឹង តែតេះដៀលចំបុគ្គលហ្នឹងវីវហើយ មិនចាំបាច់តែខ្លួនឯងទេ សំបីតែកូនប្រពន្ធញាតមិត្តសាលោហិតណាដែលជាប់តាក់ទងជាមួយបុគ្គលហ្នឹង ក៏ដល់នៅសេចក្តីវិនិច្ឆ័យដែរ ក៏មិនមានសេចក្តីចម្រើនដែរ ដូចជាថ្នោតកំបុតកអញ្ចឹងទៀត អត់មានសេចក្តីចម្រើនទេណា។ ដូច្នោះហើយបានរឿងតេះដៀល រឿងរិះគន់ហ្នឹង គឺត្រូវប្រយ័ត្នឲ្យមែនតែនទៀត ពីព្រោះបុគ្គលអ្នកមានសិលហ្នឹង តែឆេះបុគ្គលណាហើយ គឺថាបុគ្គលនោះគឺត្រូវវិនិច្ឆ័យអស់រលីងទៅតែម្ដងណា។ ហ្នឹងគឺព្រះអង្គសម្ដែងជាមួយនឹងប្របាទបសេនតិកោសលណា រឿងវត្ថុ4យ៉ាងដែលគេមិនគួរលេងហ្នឹង នឹងមិនគួររិះគន់ មិនគួរមើលងាយហ្នឹង មានភិក្ខុជាដើមនឹងឯងទៀតនឹង។ ដូច្នោះហើយបានមុននឹងតេះដៀលអី ត្រូវស្ទាបស្ទងពិចារណាឲ្យជ្រៅនឹងរួចហើយ សំតេះដៀលបុគ្គលដែលគួរតេះដៀល។ បើសិនជាមិនបានពិចារណាស្ទាបស្ទងឲ្យជ្រៅហើយ ស្រាប់តែតេះដៀលបុគ្គលដែលគួរសរសើរណា នេះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថា ធ្លាក់នរកដូចគេច្រានទម្លាក់អញ្ចឹងឯងហើយ។ មិនមែនវិនិច្ឆ័យតែខ្លួនឯងទេណា សូម្បីតែកូនប្រពន្ធញាតសាលោហិតរបស់បុគ្គលហ្នឹងក៏វិនិច្ឆ័យដែរទៀត មិនដល់នៅសេចក្តីចម្រើនទេ ធ្ងន់ដល់ប៉ុណ្ណឹងហ្នឹងចឹងហើយ។ បានថាមាត់ហ្នឹងកុំលឿនកុំរហ័ស កុំឲ្យដូចមាត់ដើកហ្នឹង។ និយាយពីរឿងមាត់ហ្នឹងតិចទៅ ព្រះអង្គគ្រូរតនាមកហើយណា ហ្នឹងគឺថាត្រូវពិចារណាស្ទាបស្ទង់ឲ្យបានជ្រៅណា។ យើងមិនតាន់ស្គាល់ មិនបានស្ទាបស្ទង់ មិនតាន់បានជួប មិនតាន់បានទំនាក់ទំនងស្គាល់ថា តើបុគ្គលនឹងជាអ្នកមានសិលបរិសុទ្ធឬមិនបរិសុទ្ធ តើបុគ្គលនឹងជាអ្នកប្រាថ្នាលាមកឬមិនមែនទេ តើបុគ្គលនឹងជាអ្នកប្រាថ្នាតិចឬមិនមែនទេ ឬក៏ថាបុគ្គលនឹងជាអ្នកប្រាថ្នាការរួចផុតចាកទុក្ខគឺព្រះនិព្វានឬក៏មិនមែនទេ ឲ្យពិតប្រកបច្បាស់លាស់ទេ យើងឃើញរូបភាពខាងក្រៅ យើងតេះដៀលរិះគន់ទៅតែម្ដងណា ហ្នឹងហើយ។ បុគ្គលហ្នឹងគឺថាកាលណាដែលរិះគន់ចំអ្នកមានសិលនឹងឯងទៀត មានព្រះភិក្ខុសង្ឃជាអ្នកមានសិល មិននិយាយអ្នកអត់សិលទេណា ក្នុងព្រះធម៌ហ្នឹងគឺសំដែងដល់អ្នកដែលមានសិលនឹងឯងហើយ។ ដល់ពេលយើងរិះគន់ទៅចំអ្នកមានសិលហ្នឹង គឺថាយើងហ្នឹងគឺត្រូវវិនិច្ឆ័យហ្មងទៀត វិនិច្ឆ័យតាំងទាំងខ្លួនឯង ទាំងញាតមេដាបៃតា ទាំងកូនប្រពន្ធ ទាំងមិត្ត ទាំងសាលោហិតហ្នឹង វិនិច្ឆ័យទាំងអស់ គឺថាដូចថ្នោតកំបុតកអញ្ចឹង។ មិនមែនចង្រៃទៅខ្លួនឯងទេណា ចង្រៃដល់ញាតទៀត អ្នកដែលតេះដៀលគេអត់គិតហ្នឹង។ អាហ្នឹងនិយាយរឿងមាត់ហ្នឹង គឺថាមិនមែនចង្រៃទៅខ្លួនឯងទេ សូម្បីតែញាតរបស់បុគ្គលហ្នឹងក៏ត្រូវវិនិច្ឆ័យដែរ អត់មានសេចក្តីចម្រើនទេ។ អញ្ចឹងបានថាអ្នកមានសិលហ្នឹងគឺក្រៃលែង អាចចេះតែលេងអីទៅបានទេណា។ ហ្នឹងគឺនឹកឃើញរឿងមាត់នឹងអញ្ចឹងទៅ អញ្ចឹងបានអរិយបុគ្គលហ្នឹងឯងដែលលោកណាបានសម្រេចនៅគុណហ្នឹងហើយ យើងអត់ដឹងទេ ក្នុងបណ្ដាសាវកនៃព្រះដែលមានពភាកហ្នឹងទៀតណា។ អាចឹងគឺនៅក្នុងសាវករបស់ព្រះដែលមានពភាកហ្នឹង គឺមានឧបាសកឧបាសិកានឹងដែលត្រូវសម្រេចមគ្គផលហ្នឹង ពីសោតាបត្តមៈរហូតទៅដល់សកតាគាមិមៈហ្នឹង ជីវភាពនៃការរស់នៅហ្នឹងគ្រប់គ្រងទ្រព្យសម្បត្តិ មានភរិយាស្វាមីកូនចៅនឹងឯងហើយ។ យើងមានដឹងឯណាទេ? យើងមានដឹងថាខាងក្នុងរបស់បុគ្គលហ្នឹងយ៉ាងម៉េច? យើងអត់មានដឹងទេណា។ យើងមើលទៅរូបភាពខាងក្រៅទៅ យើងមើលឃើញថាដូចបឋិជនដែរ មានប្រពន្ធមានកូនអីដូចគ្នាដែរ ដូចវាមិនសមអ្នកមានសិលអីសោះ អាហ្នឹងហើយយើងតេះដៀលទៅល្មមហ្នឹងឯងណា។ អញ្ចឹងបានថាតើល្ងងហើយគឺជាសត្រូវនឹងខ្លួនឯងហ្មងណា។ អញ្ចឹងបានថាវាត្រូវខ្លាចអាសេចក្តីល្ងងហ្នឹងឲ្យមែនទែនហ្នឹង ឲ្យក្រៃលែងជាងខ្លាចអ្វីអ្វីទាំងអស់។ តែល្ងងហើយគ្មានអ្នកណាសត្រូវជាងខ្លួនឯងជាបុគ្គលល្ងងហ្នឹងទេ ជាបុគ្គលពីលហ្នឹងទេហ្នឹង។ អញ្ចឹងបាននៅក្នុងហ្នឹងគឺសាវករបស់ព្រះអង្គហ្នឹងគឺមានអញ្ចឹង។ នឹងសោតាសកតា ហើយចាប់ពីព្រះអនាគាទៅនឹងបានការរស់នៅដោយភាពជាភរិយាស្វាមីនឹង ជីវិតបែបនឹងអត់មានទេ។ ព្រះអនាគាមិបុគ្គល ព្រះអត្ថកថាលោកបានពន្យល់ថា គឺមានសិល10ជាប្រចាំ ទោះបីថាលោកមិនមានចេតនាសមាទានក៏ដោយ ក៏ប៉ុន្តែគុណនៃអនាគាមិមគ្គហ្នឹង ដែលសម្រេចនៅអនាគាមិផលហ្នឹង គឺធ្វើឲ្យបុគ្គលហ្នឹងគឺមានសិល10ជាប្រចាំហ្មងណា ហ្នឹងគឺអនាគាមិបុគ្គលណា។ សំបីលោកនៅរកស៊ីទទួលទានអីក៏ដោយ លោកនៅលក់ដូរក៏ដោយ ក៏ប៉ុន្តែលោកអត់ទទួលនៅមាសនិងប្រាក់ទេនឹង។ បើថាលោករកស៊ីទទួលទានវិញ បើថាលក់ដូរវិញ លោកដាក់របស់លក់អញ្ចឹងទៅ អ្នកណាមកយកចង់កាន់របស់ហ្នឹង កាន់ទៅ ឲ្យដាក់ប្រមាណដាក់ទៅនៅហ្នឹង បើមិនឲ្យប្រាក់ទេ ដូរជារបស់ក៏បានណា ដូចខេដេកាស្មូនឆ្នាំងអញ្ចឹង រស់ស៊ីលក់ឆ្នាំង ប៉ុន្តែការលក់ដូរដាក់លក់អញ្ចឹង អ្នកណាមកទិញយកអស់មកដូរក៏បានដែរ ឬក៏ថាយកបន្លែមកដូរ យកឆ្នាំងហ្នឹងទៅក៏បានដែរ ឬដាក់កហបណៈនៅហ្នឹងក៏បានដែរ លក់អត់កាត់ថ្លៃទេ ស្រេចហើយអ្នកទិញយល់ណា អ្នកទិញហ្នឹងយល់គួរថារបស់ហ្នឹងបានតម្លៃប៉ុណ្ណា គួរដូរឲ្យរបស់ប៉ុណ្ណា ឲ្យប៉ុណ្ណឹង ហ្នឹងការរកស៊ីរបស់ព្រះអនាគាមិបុគ្គល។ ហើយយើងចង់បានជាព្រះអនាគាមិបុគ្គល តើតរស់ស៊ីអញ្ចឹងណា មើលទៅយកអត់ មើលទៅមិនទុកចិត្តទេ យកដាក់លក់អី ស្រេចហើយអ្នកទិញយល់ហ្នឹង អ្នកទិញសម័យឥឡូវយល់ដែរហ្នឹង ដឹងថាអាហ្នឹងថ្លៃឯង យកអាថោកមកដូរហ្មងហ្នឹង តែមួយខែនឹងបិទតោហ្នឹងណា។ ប៉ុន្តែអត់ទេ គុណរបស់ព្រះអនាគាមីទេ គុណហ្នឹងគឺផ្សព្វផ្សាយទៅ គឺមិនឲ្យលោកស្លាប់ទៅទេណា។ អ្នកណាត្រូវការឆ្នាំងដីអីហ្នឹងមកយកទៅ ហើយដាក់របស់អីនៅហ្នឹងប្រមាណប៉ុណ្ណឹង គឺថាលោកអត់មានថាអីខ្ញុំណាលក់កាត់ថ្លៃប៉ុណ្ណេះតវ៉ាគ្នា គឺអត់ទេណា គឺស្រេចហើយនៅលើការយល់ដឹងរបស់អ្នកទិញ។ ហើយបើសិនជាយើងទិញមិនដឹងអី យកឲ្យរបស់តិចយករបស់ច្រើន អាហ្នឹងរឿងហើយ ជាមួយព្រះអនាគាមីមិនមែនស្រួលដូចយើងគិតទេណា។ កុំមកនឹកឃើញថាអីបុគ្គលនេះស្រួលណា ហ្នឹងហើយដាក់លក់ដូរចឹងស្រួល ទៅយកអារបស់ថោកមកយកអារបស់ថ្លៃ មិនមែនស្រួលដូចយើងគិតទេ។ ជាមួយព្រះអរិយបុគ្គល គុណហ្នឹងគឺក្រៃលែងទេ។ អញ្ចឹងបានវាត្រូវចេះដឹងណាស់ណា ការពិសេសគឺការរស់នៅជាមួយអ្នកមានសិលហ្នឹង មិនមែនស្រួលដូចយើងគិតទេ ច្រឡំមាត់ភ្លេចខ្លួន រិះគន់តេះដៀលដូចថ្នោតកបុតក្បាលអញ្ចឹង អត់មានសេចក្តីចម្រើនទេជាមួយបុគ្គលហ្នឹងណា។ ប៉ុន្តែបើគិតត្រូវវិញ បុណ្យក៏ក្រៃលែងដែរណា ដែលយើងធ្វើទុកក្នុងចិត្តត្រូវចំពោះអ្នកមានសិលហ្នឹងទៀតហ្នឹង។ អញ្ចឹងបាននឹងបញ្យល់រឿងសោលសកិច្ចហ្នឹង អញ្ចឹងគឺនៅក្នុងមគ្គផលណា នៅក្នុងមគ្គសោតាបត្តមគ្គនឹង4 សកទាគាមិមគ្គ4 អនាគាមិមគ្គ4 អរហត្តមគ្គ4 នៅក្នុងអរិយសច្ចៈហ្នឹង មគ្គនីមួយនីមួយហ្នឹងគឺធ្វើកិច្ចក្នុងអរិយសច្ចៈហ្នឹង គឺទុកគួរកំណត់ដឹង សមុទយៈត្រូវលះ និរោធធ្វើឲ្យជាក់ច្បាស់ មគ្គត្រូវចម្រើន។ ក្នុងការសម្រេចនៅមគ្គនីមួយនីមួយហ្នឹង គឺមានកិច្ច4នៅក្នុងអរិយសច្ចនឹងឯងទេណា។ នៅក្នុងទុក្ខ សមុទយៈ និរោធ មគ្គសច្ចៈហ្នឹង វាត្រូវមានកិច្ច4 ទុក្ខគួរកំណត់ដឹង សមុទយៈត្រូវលះ2ណា និរោធគឺព្រះនិព្វានត្រូវធ្វើឲ្យជាក់ច្បាស់ មគ្គត្រូវចម្រើន។ អញ្ចឹងនៅក្នុងមគ្គមួយគឺមានកិច្ចទៅក្នុងអរិយសច្ចៈ4យ៉ាងនេះ ហើយដល់ទៅពេលមគ្គ4ទៅជាកិច្ចប៉ុន្មាន 4 4ដង16 នេះឯងហៅថាសោលសកិច្ចបានធ្វើស្រេចហើយ ដែលយើងអានទៅនៅក្នុងបត្រៃបីដកហ្នឹង យើងតែងឃើញពាក្យហ្នឹង។ អញ្ចឹងគឺឲ្យបានយល់ សោលសកិច្ចហ្នឹងគឺថាបានធ្វើស្រេចហើយ អញ្ចឹងទៅហ្នឹងគឺតតែព្រះអរហន្តបានចប់កិច្ចទាំង16។ បើសោតាសកតិអីក៏គិតតាមហ្នឹងទៅណា ដកតាមហ្នឹងទៅណាណា។ អញ្ចឹងបានយើងឃើញហ្នឹង ចង់បញ្យល់ពីកិច្ចហ្នឹងទៀតណា មានសម្រាប់ព្រះអរិយបុគ្គលហ្នឹង សូមបីបុគ្គលដែលអស់អាសវៈមានកិច្ចស្រេចហើយនឹងក៏មិនរួចចាកចរិយានឹងមរណៈបានទេនឹងដែលព្រះដ៏មានពភាទ្រង់ឆ្លើយទៅនឹងព្រះបាទបសេនតិកោសលទៀតនឹងរួចហើយបានព្រះដ៏មានពភាទ្រង់ត្រាស់នៅពាក្យព្រះគាថាតទៅទៀតថារាជរុទ្ធទាំងឡាយដែលជាងវិចិត្រហើយដោយប្រពៃរមែងក្រំគ្រាទៅសំបីសរីរៈក៏រមែងដល់នៅសេចក្តីក្រំគ្រាមានតែធัวរបស់ពួកសប្បុរសទៅមិនដល់នៅសេចក្តីក្រំគ្រាពួកសប្បុរសរមែងពោលជាមួយនឹងពួកសប្បុរសណារាជរុទ្ធទាំងឡាយក៏ដល់នៅសេចក្តីក្រំគ្រាសំបីសរីរៈនឹងគឺអត្តភាពនេះរូបរាងកាយហ្នឹងក៏ដល់នៅសេចក្តីក្រំគ្រាមានតែធម៌របស់ពួកសប្បុរសទៅមិនដល់នៅសេចក្តីក្រំគ្រាធម៌របស់សប្បុរសហ្នឹងព្រះអដ្ឋកថាលោកពន្យល់គឺលោកយៈកុសលនិងលោកតរៈកុសលហ្នឹងឯងលោកយៈកុសលហ្នឹងចាប់តាំងពីកុសលកម្មបទ10បញ្ញកិរិយាវត្ថុ10ជាដើមទៅហ្នឹងគឺជាធម៌របស់សប្បុរសមិនចូលដល់នៅការក្រំគ្រាហេតុអីបានធម៌របស់សប្បុរសហ្នឹងមិនចូលដល់នៅការក្រំគ្រាគឺថាពីព្រោះធម៌របស់សប្បុរសនេះឯងនាំទៅកាន់អមតៈមហានិព្វានដែលមិនមានចរិយានិងមរណៈនឹងការដែលគេសម្រេចហើយហ្នឹងណាមានទាំងសតិប្បដ្ឋាន4សមបទាន4អធិបាត4ឥន្ទ្រី5ណាពលៈ5ពោឈាងគេ7អរិយមគ្គប្រកបដោយអង្គ8ហ្នឹងគឺជាធម៌របស់សប្បុរសដែលនាំចូលទៅដល់អមតៈមហានិព្វានហ្នឹងគឺថាយ៉ាងនេះឯងឈ្មោះថាធម៌របស់សប្បុរសមិនចូលដល់នៅការក្រំគ្រាទេពួកសប្បុរសរមែងពោលជាមួយនឹងពួកសប្បុរសនឹងគឺអ្នកដែលមានសិលល្អមានធម៌ល្អហ្នឹងគឺរមែងពោលជាមួយសប្បុរសនឹងឯងទៀតហ្នឹងដូច្នោះកាលបើពុទ្ធបរិស័ទហ្នឹងគឺជាអ្នកប្រាថ្នានៅការរក្សាខ្លួនហ្នឹងក៏ត្រូវតែជាអ្នកតាំងនៅក្នុងធម៌របស់សប្បុរសហើយបើថាខ្លួនឯងនឹងមានខ្លួនជាទីស្រឡាញ់ហ្នឹងក៏គប្បីរក្សាខ្លួននៅក្នុងធម៌របស់សប្បុរសនេះឯងពុទ្ធបរិស័ទរាល់ថ្ងៃស្រឡាញ់ខ្លួនដែរណាហើយបុគ្គលដូចម្ដេចទៅឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនហើយបុគ្គលដូចម្ដេចឈ្មោះថាជាអ្នកមិនស្រឡាញ់ខ្លួនណានៅក្នុងរឿងហ្នឹងព្រះរាជាព្រះបាទបសេនតិកោសលហ្នឹងក៏សួរព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនៅក្នុងទីស្ងាត់សំងំនៅតែម្នាក់ឯងក្នុងទីឯណោះមានសេចក្តីត្រេះរិះក្នុងចិត្តកើតឡើងយ៉ាងនេះថាខ្លួនជាទីស្រឡាញ់របស់បុគ្គលពួកណាហើយខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលពួកណាណបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះមានសេចក្តីត្រេះរិះដូច្នេះថាបុគ្គលណាមួយប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលពួកនោះទុកជាបុគ្គលទាំងនោះពោលយ៉ាងនេះថាខ្លួនជាទីស្រឡាញ់របស់យើងក៏ឈ្មោះថាខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលទាំងនោះដោយពិតសេចក្តីនោះព្រោះហេតុដូចម្ដេចព្រោះថាខ្លួនមិនជាទីស្រឡាញ់គប្បីធ្វើនៅអំពើណាដល់ខ្លួនមិនជាទីស្រឡាញ់។